នេះបងប្អូនពេលព្រឹកព្រលឹមបងប្អូនដើរកាត់តាមផ្លូវមើលជ័យសងខាងបងប្អូនហើយខែនឹងវាក្តៅក្តៅខ្លាំងមែននឹងពេលព្រឹកសិននេះម៉ោងទៅប្រហែលជា7ព្រឹកបងសូម្បីតែជែកនេះមើលចង់ងាប់អស់ហើយនេះវាត្រូវការទឹកដល់អត់មានទឹកជែកឡើងក្រហមបងប្អូនអូនជែកងាប់អស់ហើយបងប្អូនអើយអត់ល្អទេព្រោះអីវាអត់មានទឹកវាក្តៅពេកនេះដល់ស្វិតហ៎បើសិនជាសម្បូរទឹកប្រហែលជាល្អ ចេកគេដាំតាមសងខាងផ្លូវណាបងប្អូនច្រើនដែរហ្នឹងចេកតែវាអត់សូវល្អដោយសារអីវាខ្វះជាតិទឹកខែវាវាខែក្តៅណាបងប្អូននេះមកទៅ7ព្រឹកសោះបងប្អូនហើយក្តៅចេះហ្មងឆ្នាំហ្នឹងក្តៅមែនតែបើថ្ងៃបន្តិចមិនបាច់ទេមកក្តៅហ៎បងប្អូនមើលចេកស្លឹកវាងាប់អស់ហើយវាមានទឹកណាងាប់អស់ស្លឹក បើមានទឹកអត់សូវអីទេតែខែមួយខែក្តៅអញ្ចឹងឯងធម្មជាតិឆ្នាំណាត្រជាក់ត្រជាក់ឆ្នាំណាក្តៅក្តៅជ័យច្រើនតែអត់សូវល្អវាអត់សូវមានទឹកហ្នឹងហើយបើមានស្លឹកហ្នឹងហើយមានស្លឹកណាល្អទេវាធ្វើនំក៏មិនកើតទេស្លឹកក្រហមអស់ណានៅកដាលទៅវារឹងមានជាតិទឹកអាហ្នឹងរឹងល្អល្អបន្តិច។